Đám lại kemien avay sa min tai Allah chi mechah tae muay angkut hai vattho dombok mong oh dal Allah chi mechah ban bongkat nu keu tek aras ning bich yong tam hadis rika doy Abu Dawud tha avay da Allah ban bongkat dombok ke nu keu bich bontom mok Allah ban mi bontul te kan bich tha cho so se choh bich nu suot tha ao preah chi mechah tae khnyom trou so se avay khla Allah mi bontul tha cho so se choh nou avay krup yang dai kat laeng rohot dot thngai បន្ទាប់ពីនោះមកបង្កើតសភវៈទាំងឡាយបង្កើតមេឃនិងផែនដីយោងតាមសេចក្តីរាយការណ៍មួយបានឲ្យដឹងថាអល់ឡោះបានបង្កើតផែនដីនៅថ្ងៃសៅរ៍បង្កើតភ្នំនៅថ្ងៃអាទិត្យបង្កើតដើមឈើនៅថ្ងៃច័ន្ទបង្កើតទឹកព្រួយគ្រោះនិងមេរោគផ្សេងៗគឺនៅថ្ងៃអង្គារបង្កើតពន្លឺនៅថ្ងៃពុធទ្រង់បានពង្រីកសត្វទាំងឡាយនៅថ្ងៃព្រហស្បតិ៍ហើយទ្រង់បានបង្កើតអាដាមនៅថ្ងៃសុក្របន្ទាប់ពីវេលាអាសរ៍ដូច្នោះវាគ
Allah ជា ម្ចាស់ បាន បង្កើត បណ្ដា មលាអ៊ីកាត់ ទេវតា មុន នៅពី អាដាម ហើយ ពួក គេ គឺ ជា សភាវៈ ដែល ត្រូវ បាន បង្កើត មក ពី ពន្លឺ ពួក គេ តែង តែ តស្បេះ លើក តម្កើង និង លើក សរសើរ Allah ហើយ តែង តែ សុំ ការ អភ័យ ទោស ពី ត្រង់ ក្រោយ ពី បង្កើត បណ្ដា មលាអ៊ីកាត់ ហើយ នោះ Allah បាន បង្កើត ព្រាយ បិសាច ពី អណ្ដាត ភ្លើង ព្រាយ ទាំង អស់ នោះ ហើយ ដែល Allah បាន ឲ្យ ពួក គេ រស់ នៅ លើ ភព ផែន ដី នេះ តាំង ពី 2000 ឆ្នាំ មុន នៅពី អាដាម ក្រោយ មក ពួក គេ បាន កាប់ សម្លាប់ គ្នា បង្ហូរ ឈាម គ្នា នៅ លើ ផែន ដី នេះ Allah ក៏ បាន បញ្ជូន កង ទ័ព មលាអ៊ីកាត់ មក ច្បាំង នឹង ពួក គេ ហើយ បាន បណ្ដេញ ពួក គេ ទៅ កាន់ តំបន់ កោះ នៃ សមុទ្រ ទាំង ឡាយ ពួក គេ មាន រាជ បល្ល័ង្ក មួយ នៅ កន្លែង ណា មួយ នៃ ផែន ដី សម្រាប់ Iblis ដែល ជា ស្ដេច នៃ ពួក ព្រាយ បិសាច ទាំង នោះ មុន ពេល បង្កើត ពី អាដាម មាន ការ សន្ទនា គ្នា រវាង Allah ជាមួយ បណ្ដា មលាអ៊ីកាត់ នៅ ក្នុង សូរ៉ះ អាល់-បាការ៉ះ ត្រង់ វគ្គខណ្ឌ អាយត់ ទី 30 Allah មាន បន្ទូល ថា អោ មូហាំម៉ាត់ ចូល រំលឹក ផង នៅ ពេល ដែល ម្ចាស់ របស់ អ្នក បាន មាន បន្ទូល ទៅ កាន់ មលាអ៊ីកាត់ ថា ពិត ប្រាកដ ណាស់ យើង នឹង បង្កើត អ្នក បន្ត វេន គ្រប់ គ្រង នៅ លើ ផែន ដី នេះ បណ្ដា មលាអ៊ីកាត់ បាន តប វិញ ថា តើ ទ្រង់ នឹង បង្កើត នៅ លើ ភព ផែន ដី នេះ នៅ ក្រុម ដែល នឹង បង្ក វិនាសកម្ម និង បង្ហូរ ឈាម គ្នា ឬ ចំណែក ឯ ពួក យើង នេះ វិញ គឺ ពួក យើង សូម គោរព តែ ស្ពេះ បន្សុត ត្រង់ កោត សរសើរ និង លើក តម្កើង ត្រង់ Allah មាន បន្ទូល តប វិញ ថា ពិត ប្រាកដ ណាស់ យើង ដឹង បំផុត នៅ អ្វី ដែល ពួក អ្នក មិន បាន ដឹង យោង តាម សេចក្តី រីកា មួយ នៅ ពេល ដែល Allah មាន ចេតនា បង្កើត នៅ ពី អាដាម ត្រង់ បាន បង្គាប់ បញ្ជា មលាអ៊ីកាត់ ឲ្យ ទៅ ដួស ដី មួយ ក្បង់ ដៃ របស់ ពួក គេ ពី គ្រប់ ទី កន្លែង ដោយ មាន សន្តាន ដី ផ្សេង ផ្សេង ពី គ្នា ដូច នេះ កូន ចៅ អាដាម ទាំង ឡាយ របស់ នៅ ពី អាដាម កើត មក តាម សន្តាន ដី ទាំង នោះ មាន អ្នក ខ្លះ សម្បល់ ពណ៌ ក្រហម អ្នក ខ្លះ សម្បល់ ពណ៌ ខ្មៅ និង អ្នក ខ្លះ ទៀត សម្បល់ ពណ៌ ស ក្នុង ចំណោម ពួក គេ នេះ ផង ដែរ មាន ល្អ មាន អាក្រក់ មាន ងាយ ស្រួល មាន ការ លំបាក និង មាន រូប សម្បត្តិ ផ្សេង ផ្សេង ពី គ្នា មាន ចរិត មារយាទ ខុស ខុស គ្នា ផង ដែរ ដំបូង ឡើយ ការ បង្កើត នៅ ពី អាដាម អំពី ល្បាយ ដី មួយ បន្ទាប់ មក ដី នោះ ក៏ ខ្លាយ ជា ស្អិត ជាប់ គ្នា Allah ក៏ បាន សង់ ជា រូបភាព មួយ ដោយ ព្រះ ហស្ថ ផ្ទាល់ របស់ ទ្រង់ ដ៏ ធំ ថ្កើង ហើយ បាន ទុក ចោល ក្រោម កម្ដៅ ថ្ងៃ មួយ រយៈ ពេល ក្រោយ មក ក៏ បាន ប្រែ ខ្លាយ ទៅ ជា ដី ឥដ្ឋ ពណ៌ ខ្មៅ ដូច ជា រូប ចម្លាក់ Allah មាន បន្ទូល នៅ ក្នុង សូរ៉ះ អាល-ហិជ្ជ ត្រង់ វគ្គខណ្ឌ អាយត់ ទី 26 ថា ហើយ ជា ការ ពិត ណាស់ យើង បាន បង្កើត មនុស្ស លោក អំពី ដី ស្អិត ស្ងួត ចេញ ពី ដី ភក់ ខ្មៅ ដែល ត្រូវ គេ សូន ជា រូប រាង ខ្លួន ប្រាណ របស់ នបី អាដាម មាន ប្រវែង 60 ហត្ថ ដែល ជា ខ្លួន ប្រាណ ដេក ស្ដោក ពី លើ ដី ឥដ្ឋ មាន ប្រហោង ខាង ក្នុង Iblis បាន ដើរ ឆ្លង កាត់ ហើយ បាន ប្រទះ ឃើញ ក៏ មាន ការ ងឿ ឆ្ងល់ ណាស់ ដែល ថា គេ បាន ចូល ទៅ ក្នុង រូប នោះ តាម មាត់ ហើយ បាន ចេញ តាម គូត របស់ វា ក្រោយ មក Allah បាន ភ្លុំ ដាក់ វិញ្ញាណ ឲ្យ នបី អាដាម នៅ វិញ្ញាណ ចូល ដល់ ក្បាល លោក បាន កណ្ដាស់ ហើយ សូត្រ ថា អัลฮัมดุลิลลาห์ ពេល នោះ Allah មាន បន្ទូល ថា យ៉ា ហាមុល កល្លោះ ហើយ ត្រង់ បាន មាន បន្ទូល ថា អោ អាដាម ចូល អ្នក ទៅ រក បណ្ដា មលាអ៊ីកាត់ ទាំង នោះ មួយ ក្រុម ដែល កំពុង អង្គុយ នោះ ហើយ ចូល ពោល ទៅ កាន់ ពួក គេ ថា Assalamu alaikum. នៅ ពេល នោះ ពួក គេ ក៏ បាន តប វិញ ថា Wa alaikumus salam wa rahmatullah. បន្ទាប់ មក លោក បាន ត្រឡប់ មក កាន់ ម្ចាស់ របស់ លោក វិញ. Allah បាន មាន បន្ទូល ថា ពិត ប្រាកដ ណាស់ នេះ គឺ ជា ពាក្យ ស្វាគមន៍ របស់ អ្នក និង ពាក្យ ស្វាគមន៍ របស់ កូន ចៅ អ្នក រវាង ពួក អ្នក ហើយ នឹង Allah មាន បន្ទូល ទៅ កាន់ អាដាម. ខណៈ ដែល ព្រះ ហស្ថ ទាំង ពីរ របស់ ទ្រង់ ត្រូវ បាន ក្តាប់ ចូល អ្នក រើស យក មួយ ណា តាម ចិត្ត ចង់ របស់ អ្នក. នៅ ពី អាដាម ឆ្លើយ ថា ខ្ញុំ ជ្រើស
ព្រះអង្គបានប្រទានឲ្យអាដាមនូវព្រះហស្តដំរបស់ម្ចាស់ខ្ញុំព្រះហស្តទាំងពីររបស់ម្ចាស់របស់ខ្ញុំគឺជាព្រះហស្តដំដែលប្រកបដោយពរជ័យបន្ទាប់មកអល់ឡោះបានលាព្រះហស្តដំនោះស្រាប់តែនៅក្នុងនោះគឺនៅពីអាដាមនឹងកូនចៅរបស់លោកនៅពេលនោះអាដាមបានមានប្រសាសន៍ថាអូម្ចាស់របស់ខ្ញុំតើអ្នកទាំងនេះជានរណាអល់ឡោះមានបន្ទូលថា ពួកគេគឺជាកូនចៅរបស់អ្នកស្រាប់តែបានឃើញសរសេរអាយុរបស់មនុស្សគ្រប់រូបនៅចំពោះមុខលោកហើយបានឃើញនៅក្នុងចំណោមពួកគេនោះបុរសម្នាក់ដូចជាភ្លឺជាងគេលោកបានសួរថាអូម្ចាស់របស់ខ្ញុំ តើនេះជានរណាអល់ឡោះមានបន្ទូលថានេះគឺជាកូនរបស់លោកឈ្មោះដាវូដលោកបានកំណត់ឲ្យគេមានអាយុ60ឆ្នាំនៅពីអាតាមបាននិយាយថាអូម្ចាស់របស់ខ្ញុំសូមទ្រង់ថែមអាយុឲ្យគេផងអល់ឡោះមានបន្ទូលថាមិនអាចទៅរួចនោះឡើយពីព្រោះនោះគឺជាអាយុដែលត្រូវបានកំណត់សម្រាប់គេរួចលុះត្រាកាត់យកអាយុរបស់អ្នកនៅពីអាតាមមានប្រសាសន៍ថាអូម្ចាស់របស់ខ្ញុំបើអញ្ចឹងមែននោះខ្ញុំកាត់យកអាយុរបស់ខ្ញុំ40ឆ្នាំទៅឲ្យគាត់អល់ឡ
ពីព្រោះមិនចង់ឲ្យពួកលោករស់នៅក្នុងឋានសួគ៌នេះជាអមតៈហើយគេបានស្បត់ស្បាយ
phong đại tha kế còn tai chỉ nét đáp đoan án nút sa phần nọ thì bọn phật phu kế có tranh bọc bình chao rồi bọn iblis phu kế bàn nhâm ông pi đam chờ mũi đam nụ lúc rồi pi phu kế bàn nhâm ông pi phải chờ nụ hơi sắp tai rồi bốt sầm liếc bông bẹ tranh pi khôn ở bên nụ miên ca khma yên phu quát có bàn pro nhấp pro nhal tờ srava bách lực chờ than sô nụ dọc mọc rôm chung vinh khôn đam bay bật bằng khôn pran rồi bọn phu quát hơi adam bàn rút nơi bên nụ Allah bàn sai hơi adam tha ao adam ta nẹt trong rút kích pi dương men tê nabi adam có bàn sai tha tê mình men tê ao preh chim chả rồi bọn khôn khôn mình rút kích pi trung nụ lời pon tai khôn khma yên ao trung mơ khơi khôn khôn sập hiệp akrat cái hai prophet tung vơ bật bật ni Allah ban pi por ni om pi rieng ni dai mi men tu ne knong surah al a'raf trong vẹ yak khan ti 19 dol 24 tha ao adam cho neak ning phariye robon neak snak nei knong than su ni cho hai cho pu neak tang pi totul tien om pi avai dai neak tang pi trou ka tae neak tang pi kom teu kbae dam chheu muoy dam ni oy so pi pru vi ning tveu oy neak tang pi sthat knong chomnom pu dai bompien hai shaitan ban nyuh nyung ke tang pi dam bai oy lich cheng neu aurat robos pu ke tang pi dai trou bat bang oy pu ke tang pi nu hai shaitan ban ni yi tha mechah robos neak tang pi mon ban ham khuat neak tang pi om pi dam chheu ni te krau pi khlaich neak tang pi khlaich chi malaikat ri khlaich neak tang pi sthat knong chomnom neak dai mien chivit amata shaitan ko ban sbot chompuoh ke tang pi tha ka pot khnyom sthat neu knong chomnom puok dai pdol chi anusas dol puok neak tang pi ponoh hai vi ban banchoh banchol ke tang pi doy ka bauk banchaut neu pe dai ke tang pi ban phluok phlai chheu nu ko ban akrat os khluon robos ke tang pi hai puok kwat tang pi srova baes srak chheu than suor yok mok bat bang neu leu rieng kai robos ke tang pi pe nu mechah robos ke tang pi ban hai ke tang pi doy mien bantu tha ta yeung mon ban ham khuat neak tang pi ompi dam chheu nu nung ban prab neak tang pi tha chi ka pat na shaitan keu chi satrou do pat prakot chompuh neak tang pi ru neak tang pi ban buong suong som tha ao mechah robos yeung puok yeung ban bompien leu khluon aing hai tae ba trung mon aphey to nung mon anat sralanh dol puok yeung te nu puok yeung chbas chi sthat knong chomnom neak dai khat bong chak chea pum khan trung ban mien bantu tha cho puok neak choh cheing pi than suor teu ruoh neu leu phan dai doy puok neak chi satrou nung khnie teu veng teu mok choh hai neu leu phan dai keu chi konlai ruoh neu samrab puok neak ning sai sok muoy riyak pel rohot dol pe velia mok dol ti bomphot nabi adam trou ban tumleak pi than suor mok kan phan dai krai mok puok kwat ko ban bongkat kon chi chran roal dong kat kon sot tae mien kon phluoh mi ku pol keu proh muoy srey muoy hai tam chbab nia samai kal nu trou riep ka chlas khnie rovieng kon bong bon phluoh krai mok puok ke bongkat ban chi kon proh 2 neak keu ko pel ning ha pel ko pel chi monuh kho khoe khmien meta ri ai ha pel veng chi monuh dai mien charak ton phlon ko pel chi neak prakop ka ngia dam chomka ha pel chi neak prakop ka ngia chincham pope ko pel chi bong proh pontae ku phluoh robos kwat chi neri dai saat chieng ku phluoh robos ha pel pontae tam chbab trou riep ka chlas ri ai ko pel mon sok chet oy ku phluoh robos khluon trou riep ka chi muoy ning ha pel no lai dochneh dam bai doh srai panha tang os ni puok robos puok ke ban komnot oy puok kwat tang pi tvai dongvai chun Allah chi mechah ba no na hai Allah totuol yok dongvai robos ke keu nak nu ning trou riep ka chi muoy nieng puok ke tang pi ban chap pdam anuvot tvai dongvai ko pel chi neak tvai kua srou ri ai ha pel chi neak tvai pope muoy kbal do thuat ping lakana krai mok phleung ko ban choh mok chok yok dongvai robos ha pel hai phleung mon ban chok yok dongvai robos ko pel nu lai nai pel nu ko pel khang khlang na doy sa dongvai robos khluon mon trou ban Allah totuol yok ke ko ban riep ubai kol samlap ha pel teak tong teu ning rieng ni da Allah mien bantul neu knong surah al maidah trong vek yakhan ti 27 do 31 tha cho neak ao muhammad និទានប្រាប់ពួកគេពលគឺអំបោអ៊ីស្រាអែលអំពីប្រវត្តិដ៏ពិតនៃកូនទាំងពីររបស់អាដាមពលគឺកោពេលនិងហាពេលនៅពេលដែលពួកគេទាំងពីរបានធ្វើគុរបានសម្លេះសัตว์ថ្វាយជូនដល់អល់ឡោះដូច្នោះអល់ឡោះក៏បានទទួលយកគុរបានម្នាក់ក្នុងចំណោមពួកគេទាំងពីរនាក់តែគេមិនទទួលយកគុរបានម្នាក់ទៀតនោះឡើយកោពេលបានព្រមានថាខ្ញុំប្រកាសជានឹងសម្លាប់ឯងហាពេលបានតបថាជាការប៉ុណ្ណាអល់ឡោះទទួលយកគុរបានក្នុងចំណោមអ្នក
ដែលគោរពកោតខ្លាចអល់ឡោះប្រសិនបើអ្នកលើកដៃរបស់អ្នកមកចំពោះខ្ញុំដើម្បីសម្លាប់ខ្ញុំខ្ញុំមិនលើកដៃរបស់ខ្ញុំទៅចំពោះអ្នកដើម្បីសម្លាប់អ្នកនោះឡើយពិតប្រាកដណាស់ខ្ញុំចង់ឲ្យអ្នកពេលដែលអ្នកស្លាប់នាំទៅជាមួយនៅបាបកម្មដោយសារតែការសម្លាប់ខ្ញុំឬធ្វើបាបកម្មរបស់អ្នកដូច្នេះអ្នកនឹងស្ថិតនៅក្នុងចំណោមពួកអ្នកនៅឋានរកទាំងនោះគឺជាការតបស្នងរបស់ពួកដែលបំពាន ហេតុនេះអារម្មណ៍របស់កោពេលបានរុញច្រានឲ្យគេសម្លាប់ប្អូនរបស់គេមែនដូច្នោះគេក៏ខ្លាចជាអ្នកដែលស្ថិតក្នុងចំណោមពួកដែលខាតបង់ក្រោយមកអល់ឡោះបានបញ្ជូនសត្វក្អែកមួយមកកកាយដីដើម្បីឲ្យកោពេលឃើញរបៀបកប់សាកសពប្អូនរបស់គេគេបានត្អូញត្អែថាចង្រៃឲ្យខ្ញុំតើហេតុអ្វីបានជាខ្ញុំអសមត្ថភាពមិនអាចធ្វើដូចជាសត្វក្អែកនេះដើម្បីបញ្ចុះសាកសពប្អូនរបស់ខ្ញុំបានបន្ទាប់មក គេក៏ខ្លាយទៅជាអ្នកដែលស្ថិតក្នុងចំណោមពួកដែលសោកស្ដាយក្រោយពីសម្លាប់ប្អូនប្រុសរបស់ខ្លួនហើយក៏ពេលបាននាំប្អូនគូភ្លោះរបស់គេពង្រត់គ្នាទៅឆ្ងាយពីឪពុករបស់គេក្រោយពីហាពេលបានស្លាប់ហើយនោះហាវ៉ាបានកើតកូនប្រុសម្នាក់ទៀតឲ្យនៅពីអាតាមដែលមានឈ្មោះថាហ្ស៊ីសដែលជានៅពីបន្តវេនពីនៅពីអាតាមហើយនៅពីអាតាមបានរាប់អាយុរបស់ខ្លួនឯងស្រាប់តែម៉ាលីគុលម៉ោតមកដល់ដកវិញ្ញាណរបស់លោកក៏បានមាន ដូចជាឆាប់ពេកទៅដឹងខ្ញុំដូចជានៅសល់អាយុ40ឆ្នាំទៀតម៉ាលីគុលម៉ោតឆ្លើយថាពិតមែនហើយប៉ុន្តែលោកបានប្រគល់ឲ្យនៅពីតាវូដែលជាកូនរបស់លោកអស់40ឆ្នាំនៅពីអាតាមបានបដិសេធមិនទទួលស្គាល់ដូច្នោះកូនចៅរបស់លោកក៏បដិសេធដែរហើយលោកបានភ្លេចដូច្នោះកូនចៅរបស់លោកក៏ភ្លេចដែរដូច្នោះហើយចាប់ពីពេលនោះមកគេប្រើឲ្យកត់ត្រានិងធ្វើសាក្សីនៅពេលដែលអាតាមបានឈឺហៀបទៅនឹងស្លាប់បណ្ដាម៉ាឡាអ៊ីកាត់ប
ពីអាដាមបានទទួលអានិច្ចកម្មនៅអាយុ1000ឆ្នាំតាមសាច់រឿងនៃជីវប្រវត្តិនៅពីអាដាមគឺនៅពីអាដាមបើកភ្នែកមកបានជួបការគោរពឲ្យតម្លៃយ៉ាងខ្លាំងក្លាពីបណ្ដាមលាអិកាតប៉ុន្តែជាមួយគ្នានេះក៏ជួបប្រទះទៅនឹងសត្រូវដ៏គួរឲ្យភ័យខ្លាចផងដែរនោះហើយគឺអ៊ីបលីសអ៊ីបលីសឆៃតានមានបំណងតែមួយគត់គឺឲ្យអាដាមនឹងកូនចៅរបស់លោកធ្លាក់ចូលទៅក្នុងឋានរកក្នុងចំណោមហេតុផលដែលអល់ឡោះមានចេតនាគឺទ្រង់បណ
ហើយមិនមែនគ្រប់គ្នាសុទ្ធតែអាចចូលឋានសួគ៌បាននោះទេគឺត្រូវឆ្លងកាត់ការសាកល្បងសពគ្រប់បែបយ៉ាងម៉ាកាឡែនផ្ដល់ជូននូវទីតាំងដីឡូនិងលំនៅឋានដែលនៅជាប់ផ្លូវធំទុនមកសួនច្បារមាត់ទន្លេពិសេសនៅក្បែរទីតាំងគោលអភិវឌ្ឍន៍របស់រដ្ឋជាច្រើនទៀតជាមួយនឹងការបង់រំលោះ 0% រយ។ទិញដីចំការខ្នោក្រុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញ។ម៉ាកាឡែនបន្ថែមចំណូលអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួល។សាលារៀនដារ៉ុលគូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ។